កុំបាច់កើតទុក្ខព្រោះភាពមិនរៀបសារនៃអ្នកដតីនៅក្នុងរឿងអ្វីនោះឡើយត្រូវគិតឲ្យយល់ថាអ្នកនោះមានទុក្ខព្រោះរឿងអ្វីបានជាមានការឆ្គាំឆ្គងដោយកាយវាចាបែបនេះដូច្នេះយើងនឹងបាននៅនិមិត្តនៃករុណាអប់រំរឿយរឿយបានកំចាត់វិហិង្សាក្នុងចិត្តយើងបើមិនធ្លាប់មានសេចក្តីទុក្ខមកទេទាំងមិនបានកំណត់ដឹងនៅទុក្ខសច្ចទេគឺមិនអាចសំភោះនៅសេចក្តីសុខដែលផុតចាកទុក្ខនោះបានឡើយព្រះច័ន្ទប្រះចាកមិនទិលគោចរទៅក្នុងអាកាសរមែងរុងរឿងដោយពន្លឺជាងអ្នកកាយឯដោអាកាសយ៉ាងណាអ្នកមានសទ្ធាបរបូរដោយសិលរមែងរុងរឿងដោយចាកៈជាងពួកបុគ្គលអ្នកកំណាញ់ក្នុងលោកក៏យ៉ាងនោះដែរកាលមានផ្លេកបន្ទោឆ្វែលឆ្វាត់ច្រើនដោយភ្នំទឹកទាំងរួយភ្លៀងក៏បង្អុលចុះមកលើផែនដីឲ្យពេញក្នុងទីខ្ពស់ទីទាបយ៉ាងណាសាវកនៃព្រះសម្មាសម្ពុទ្ធបរបូរទស្សនៈជាបណ្ឌិតរមែងគ្រប់សង្កត់នៅបុគ្គលកំណាញ់ដោយឋានៈ5យ៉ាងគឺអាយុវណ្ណៈសុខៈយសនិងបរបូរដោយភោគៈលុះចាកលោកនេះទៅរមែងរីករាយក្នុងស្ថានសួគ៌ក៏យ៉ាងនោះដែរបៃតងលេខ44ទំព័រ67អ្នកណាធ្វើពោលគិតអ្វីអ្វីអាក្រក់ឆ្គាំឆ្គងគិតតែពីបានឬគិតតែពីសុខខ្លួនឯងអ្វីអ្វីយ៉ាងណាគឺមិនបាច់ចាំឆ្ងល់នោះឡើយវាមិនផុតអំពីបរមត្តធម៌ដែលមានពិតនោះទេបើមានចំណុចល្អនៃអ្នកដតីយើងយកមកប្រើទៅតែបើមិនល្អទេត្រូវគិតកុំចេះតែចង់ស្ដីថាឲ្យគេដើម្បីយកក្រាន់បាខ្លួនឯងនោះគឺយើងកុំធ្វើអាក្រក់បែបនឹងទៅល្អហើយបើក្រាន់តែថាអាក្រក់គឺយើងមិនអាចល្អទៅបានឡើយដូចស្ដីថាឲ្យគេខ្មៅអញ្ចឹងគឺយើងមិនអាចបានសម្បុរសដោយសារតែការស្ដីថាឲ្យគេនោះឡើយពេលខ្លះយើងនឹកចង់ឲ្យពិភពលោកមានសន្តិភាពបានជាផ្លេចថាសុខសន្តិភាពត្រឹមតែយើងម្នាក់ឯងគឺគួរណាស់ហើយយើងមិនអាចផ្លាស់ប្ដូរលោកទាំងមូលបានមែនតែយើងអាចផ្លាស់ប្ដូរជីវិតយើងបានទៅតាមស្មារតីសិក្សាលោកក្នុងអរិយវិន័យត្រឹមតែជារូបារម្មណ៍ដែលបានឃើញត្រឹមតែជាសត្វទេរមដែលបានលឺត្រឹមតែជាក្លិនរសផោតថាពៈដែលបានប៉ះត្រឹមតែជាធម្មារមដែលបានជ្រាបមិនវង្វេងតាក់តែងលោកទៅតាមចិត្តគិតរាល់ពេលដែលយើងកើតទុក្ខក្នុងចិត្តភ័យព្រួយក្តីសោកសៅក្តីលាក់ដោយត្រង់មិនមែនព្រោះការប្រព្រឹត្តនៃអ្នកដតីឡើយគឺព្រោះគំនិតរបស់យើងខ្លួនឯងបើមិនមានកិលេសក្នុងចិត្តយើងទេតើមានភ័យមកពីណាវត្តទុក្ខក៏ត្រូវអស់ដែរThank you.